សម្រាប់ការប្រើប្រាស់ Google Doc ហើយនឹងតាក់ទងជាមួយនឹងតាក់ទងមួយតារាយវាដូចគ្នាសឹងទាំងអស់ប៉ុន្តែបងត្រូវចាំថានៅក្នុងពេលដែលយើងប្រើយើងត្រូវប្រកាសថាយើងប្រើមួយណាអញ្ចឹងនៅលើទូរស័ព្ទដៃនៅលើកុំព្យូទ័រគឺដូចគ្នាគ្រាន់តែខុសរបៀបចុចអញ្ចឹងទី1លោកគ្រូបង្កើត Google Doc មួយអញ្ចឹងនៅពេលដែលបងធ្វើបងសម្គាល់រាល់ template ទាំងអស់ឬក៏ការសរសេរវាអត់ដូចនៅក្នុងកុំព្យូទ័រទេទូរស័ព្ទដៃយើងព្រោះដោយសារអីពេលដែលយើងមើលឃើញតែមួយជ្រុងរងតោះណាយកគ្រូនិយាយឬមួយក៏ឃើញតែមួយជំហរទេអញ្ចឹងពិបាកនៅក្នុងការធ្វើតោះនេះវាអត់ដូច version ក្នុងកុំព្យូទ័រទេអញ្ចឹងរបៀបធ្វើលោកគ្រូបញ្យល់អញ្ចឹងនៅពេលដែលបងសរសេរហើយបង save វាណាបងដាក់ឈ្មោះកន្លែងនេះឧទាហរណ៍ណារក្សាទុកឧទាហរណ៍ឈ្មោះរក្សាទុកនេះតោះនេះហើយបងចុចបិទអញ្ចឹងឃើញឯកសារមួយនេះឯកសារមួយត្រូវបានផ្លាស់ប្ដូរទៅឈ្មោះរក្សាទុកតោះនេះអញ្ចឹងឯកសារហ្នឹងនៅពេលដែលបងឯងបើកលើក្រោយគឺអ្វីដែលបងបានធ្វើគឺវាជាប់ទៅនឹងតោះនេះរឿងចម្លែកមួយដែលបងឯងត្រូវចាប់អារម្មណ៍នៅពេលដែលបងចង់ share វាទៅឲ្យនរណាប្រើឧទាហរណ៍បងចង់ប្រើ file នឹងដដែលយល់គ្រូនិយាយទេបងអត់អាចគ្រាន់តែ copy ឬក៏ share នេះយកទៅឲ្យគេប្រើកើតទេតោះនេះកន្លែងនេះយល់ទេអញ្ចឹងទី1គឺបងត្រូវចូលទៅក្នុងកន្លែង share ហ្នឹងនេះគឺក្នុងនេះឃើញដែរ private to me អញ្ចឹងអ្នកផ្សេងបើកមកប្រើកើតទេអញ្ចឹងរបៀបប្រើបងចុច copy ប៉ុន្តែយើងចុចលើកន្លែងនេះមួយនេះម្ដងទៀតណាចុចលើសោហ្នឹងហើយចុចកន្លែងនេះ anymore with the link អញ្ចឹងកន្លែងហ្នឹងមានន័យថាយើងបើកសិទ្ធឲ្យគេអ្នកផ្សេងគឺឃើញឯកសារហ្នឹងហើយគេអាច comment ហ្នឹងមិនមែនសម្រាប់សរសេរទេ comment ហ្នឹងជាទូទៅគេប្រើសម្រាប់ប្រធានឬក៏ប្រធានក្រុមឬក៏គ្រូបរិញ្ញាបត្រឧទាហរណ៍បងអូនផ្ញើកិច្ចការហ្នឹងឲ្យលោកគ្រូដើម្បីលោកគ្រូមើលអញ្ចឹងលោកគ្រូ comment ថាផ្នែកណាមិនត្រឹមត្រូវបងអូនកែយល់ទេប្រធានក្រុមដូចគ្នាបងអូនសម្រាប់ comment កន្លែងហ្នឹងមិនមែនសម្រាប់កែទេដើម្បីឲ្យកែបានគឺបងអូនចូលកន្លែង editor នេះ editor នេះមានន័យថាឯកសារនៅពេលដែលបងអូនផ្ញើទៅកាន់គេគឺគេអាចកែប្រែឧទាហរណ៍នេះគ្រូចុចដានហើយលោកគ្រូ copy link ហ្នឹងលោកគ្រូបើកនៅក្នុងកម្មវិធីមួយទៀតនេះបើកក្នុង Brave នេះអញ្ចឹងពេលដែលដាក់ link ហ្នឹងចូលមកគឺលោកគ្រូអាចសរសេរបានតែម្ដងយល់លោកគ្រូនិយាយទេតោះនេះយល់លោកគ្រូនិយាយនេះអញ្ចឹងម្ចាស់ដើមនេះរូបម្ចាស់ដើមតោះនេះ email មួយទៀតមិនមែនជាម្ចាស់ដើមទេប៉ុន្តែអាចសរសេរបានដូចគ្នាយល់ឡើងហ្នឹងហ៎ហើយប្រសិនបើបងអូនចង់ប្រើអាហ្នឹងទៅក្នុង drive ផ្សេងឬក៏ក្នុងកុំព្យូទ័រផ្សេងអត់លំបាកទេបងអូន sign in email ឲ្យទៅជារបស់បងអូនឯងសិនតោះនេះ sign in email ដូចរបស់ដើមទៅបងអូនចូលទៅប្រើបានតែម្ដងតោះនេះយល់គ្រូនិយាយឡើងហ្នឹង